ឥឡូវក្នុងពេលនេះខ្ញុំប្រកាសណាអាត្មាភាពនឹងសូមប្រគិននូវធម៌ដើម្បីជាជំនួយដល់សតិស្មារតីរបស់ប្រកាសណាទាំងអស់លោកពុទ្ធបរិស័ទទាំងអស់ដែលបានខំប្រឹងលះបង់ពេលវេលាគេហដ្ឋាននិងវត្តអារាមផ្សេងផ្សេងហើយចូលមកចម្រើនអប់រំនូវសតិបញ្ញាដើម្បីនឹងបានជាទីពឹងនៅក្នុងជីវិតរបស់ខ្លួននៅក្នុងភាពនៃខ្លួននេះបានកើតជាមនុស្សហើយបានបួសនៅក្នុងសាសនានៃព្រះសម្ពុទ្ធគឺថាព្រះអង្គគ្រប់ព្រះអង្គហើយនឹងនិយាយទាំងអស់លោកតាទាំងអស់យើងត្រូវចម្រើននៅព្រះអានាបនាបស្តិគឺថាកម្មដ្ឋានគឺយើងត្រូវអង្គុយពេនភ្នែននឹងជាអរិយាបថដំបងក្នុងអរិយាបថទាំងឡាយនៃអ្នកចម្រើនកម្មដ្ឋានគឺអង្គុយពេនភ្នែនដែលបទបាលីលោកបានពុទ្ធិកាលោកបានសម្ដែងថានិស័យតតិបលង្កាំងអពុជិត្វាមានន័យថាអង្គុយពេនភ្នែនហើយតម្កល់កាយឲ្យត្រង់ដើម្បីកុំឲ្យធ្ងន់កាលណាបើកាយធ្ងន់សកត់ស្បែកសកត់សរសៃធ្វើឲ្យយើងឆាប់ចុកដៃចុកជើងឬសពុនអង្គុយមិនបានយូរបើត្រៃនៃការអង្គុយមិនបានត្រង់ដូច្នេះការអង្គុយត្រង់នឹងនាំឲ្យកាយយើងបានប្រព្រឹត្តទៅស្មើក្នុងធាតុទាំង4ហើយក៏ចុកជើងហើយនឹងបានធាតុនៃចិត្តគេហៅឯកកតាដែលមានជាអារម្មណ៍មួយទៅមួយដែលតាមអំណាចអង្គុយពេនភ្នែនហើយតម្កល់កាយត្រង់នៅពេលណាដែលយើងអង្គុយពេនភ្នែនតម្កល់កាយត្រង់ហើយបន្ទាប់មកគឺយើងត្រូវប្រមូលចិត្តយើងមកដាក់ក្នុងដើមទ្រូងព្រោះចិត្តដែលអាស្រ័យនៅសំខាន់គឺនៅទ្រូងឯងអានឹងគេហៅថាភពចិត្តខាងដើមគឺចិត្តដេកនៅអាស្រ័យនៅតាំងពីនៅក្នុងផ្ទៃម្ដាយម្លេះគឺបេះដូងនឹងឯងហើយទ្រូងគឺបេះដូងនៅក្នុងនឹងអញ្ចឹងយើងសម្គាល់សេចក្តីថាគឺយើងត្រូវប្រមូលចិត្តដាក់ក្នុងដើមទ្រូងនៅពេលណាដែលយើងប្រមូលចិត្តដាក់ក្នុងដើមទ្រូងហើយគឺយើងដាច់ចរន្តដាច់ការចង់ឃើញរូបចង់ឮសូរសំឡេងចង់ធំក្លិនចង់ទទួលនូវរសជាតិឬក៏ចង់ប៉ះនៅភាពរឹងភាពក្តៅភាពល្ហើយឯដកខាងក្រៅទៅតាមបញ្ចទ្វាគឺជាភ្នែកតិចច្រមុះឡាបកាយគឺយើងត្រូវផ្ដាច់ចរន្តផ្ដាច់ចិត្តផ្ដាច់វិតកៈការបរិសនិងវិចារៈគឺការពិចារណាឆន្ទៈគឺសេចក្តីចូលចិត្តដែលមានបំណងចង់ឃើញចង់ឮចង់ធំក្លិនចង់ទទួលរសជាតិនិងចង់ប៉ះនៅវត្ថុធាតុខាងក្រៅដែលមានភាពរឹងក្តៅល្ហើយគឺយើងផ្ដាច់ចរន្តចោលទាំង5ហ្នឹងទុកតែមនុស្សទ្វាមួយគត់ដែលយើងត្រូវធ្វើការងារតទៅមុខព្រោះឈានមគ្គផលវិបស្សនាតែងតែកើតនៅខាងក្នុងនៃគឺមនុស្សទ្វាថ្នាក់សោតាសកតិអនាគារហតមគ្គផលនិព្វានតែងឃើញដោយប្រាជ្ញាដែលឃើញក្នុងមនុស្សទ្វាឯងអញ្ចឹងដើម្បីអប់រំដើម្បីទូមានចិត្តនោះលុះត្រាតែយើងចេះរបៀបទៅបានទូមានបានគឺយើងទៅផ្ដាច់នៅចរន្តទាំង5ចោលទៅហើយប្រម៉ែប្រមូលចិត្តដាក់ក្នុងដើមទ្រូងហើយតាមដាននៅដង្ហើមចេញដង្ហើមចូលការរលឹកនៅដង្ហើមចេញដង្ហើមចូលនឹងលោកហៅថាជាតួកម្មដ្ឋានមិនបានលោកហៅថាជាតួកម្មដ្ឋាន រសជាអារម្មណ៍នាំឲ្យចិត្តស្ងប់ឬជាឧបាយនាំឲ្យចិត្តស្ងប់នេះសតិដែលរលឹកដង្ហើមចេញវែងនិងចូលវែងហ្នឹងគឺជាកម្មដ្ឋានមួយមានន័យថាជាឧបាយឬជាអារម្មណ៍សម្រាប់ធ្វើឲ្យចិត្តស្ងប់តើស្ងប់អីគឺស្ងប់នៃការនឹកអ្វីអ្វីទាំងអស់ព្រោះចិត្តយើងធ្លាប់តែនឹកវាមិនចេះអស់មិនចេះហើយទេនឹកទៅលើរូបសម្លេងក្លិនរសនិងផតពៈដែលខ្លួនបានធ្លាប់សន្សំធ្លាប់បោះអង្អែលកាលដែលមិនទាន់អង្គុយភ្លេចនេះធ្លាប់ព្រេកធ្លាប់ជញ្ជក់ដល់បើធ្លាប់អញ្ចឹងទៅចិត្តនឹងវាមិននៅខ្ញុំទេវាចេះតែចង់ឃើញវាចេះតែចង់ឮវាចេះតែចង់ហិតក្លិនចង់ដឹងក្លិនចង់ដឹងរូបជាតិហើយចង់ដឹងនៅអ្វីដែលប៉ះក្នុងកាយនេះដល់ពេលយើងបង្វែរចិត្តយើងបង្រៀបចិត្តយើងឲ្យនឹកដង្ហើមចូលនិងដង្ហើមចេញតែម្យ៉ាងមួយគត់ទៅបានន័យថាវាស្ងប់ស្ងប់ចាកការចង់ឃើញការចង់ឮការចង់ដឹងរសជាតិដឹងក្លិនដឹងរសជាតិនិងដឹងវត្ថុដែលប៉ះក្នុងកាយនឹងស្ងប់ព្រោះការឃើញក្តីការឮក្តីការធំក្លិនក្តីការប៉ះរសជាតិអណ្ដាតក្តីនឹងប៉ះបតពៈក្តីនឹងសុទ្ធតែជាបច្ច័យនៃការកើតទុក្ខហើយទុក្ខទូមនោះឬក៏សុខសោមនោះបើអំណាចនៃលោភៈចិត្តឬក៏ទូសៈចិត្តឬក៏មោហៈចិត្តអញ្ចឹងដើម្បីកម្ចាត់បងនៅអបជានឹងទូមនោះក្នុងលោកអបជាគឺការជាចម្ពាក់ក្នុងអារម្មណ៍ទូមនោះគឺសេចក្តីតូចចិត្តក្នុងអារម្មណ៍នោះតើតែយើងនាំគ្នាលះបង់នៅអារម្មណ៍ទាំង5ចោលទៅហើយទុកតែមនោធិមួយរលឹកនៅដង្ហើមចេញចូលនេះវាយើងធ្វើអញ្ចឹងនឹងជាឧបាយថ្មីឧបាយដំបូងសម្រាប់អ្នកសិក្សាថ្មីបើមិនធ្វើអញ្ចឹងរកប្រឡោះដើម្បីទូមញចិត្តអត់បានទេចៅឆ្លោចិត្តចម្រាញ់ចិត្តពេលចិត្តយើងវាប្រឡាក់តែដោយខដល់លាមកគឺអបជានឹងទូមនោះជាប្រកដីតែងតែមានជាធម្មតានៃចិត្តដែលមិនទាន់បានអប់រំនៅពេលណាដែលយើងបានសន្សំនៃការរលឹកនៅដង្ហើមចេញដង្ហើមចូលទៅបើសិនជាយើងរលឹកបានពីខណៈចិត្តក៏ឈ្មោះទៅបានសេចក្តីស្ងប់ពីខណៈចិត្តដែរដែលយើងរលឹកបាន10ខណៈចិត្តក៏ឈ្មោះជាយើងបានសេចក្តីស្ងប់ចាអារម្មណ៍បាន10ខណៈចិត្តដែរនៅពេលណាយើងរលឹកកន្លះម៉ោងក៏ឈ្មោះទៅយើងបានសេចក្តីស្ងប់បានកន្លះម៉ោងដែរនៅពេលណាដែលយើងរលឹកអស់1ម៉ោងក៏យើងបានសេចក្តីស្ងប់បាន1ម៉ោងដែរនៅពេលណាដែលយើងរលឹកក្នុងយាម1យាម2និងយាម3ក្នុងយប់ថ្ងៃក៏យើងបានសេចក្តីសុខសេចក្តីស្ងប់ទៅតាមពេលវេលាដែលយើងបានធ្វើនោះដែរនេះវាស្ងប់ហ៎វាស្ងប់ដោយអបជានិងទូមនោះស្ងប់ហើយស្ងប់ក្នុងការជាប់ជំពាក់និងស្ងប់ក្នុងការតូចចិត្តអញ្ចឹងការជាប់ជំពាក់និងការតូចចិត្តនេះដែលនឹងរលាយអំពីចិត្តទៅបានលុះត្រាតែមានអីមួយសម្រាប់ច្រានចោលដូចជាទឹកល្អដើម្បីខ្លានោះលុះត្រាតែមានសាជូរយកមកកូរហើយកាត់សាជូរនេះកូរទៅកាត់នៅភាពល្អកកនឹងឲ្យធ្លាក់ចុះទៅបាតទៀងទៅនៅសល់ត្រឹមតែទឹកខ្លាដែលអាចឆ្លុះមកឃើញបានដូចជាកញ្ចក់យ៉ាងណាមិញអបជានឹងទូមនុស្សដែលអាស្រ័យនៅក្នុងចិត្តទៅក្តីទៅតាមជាតាមអារម្មណ៍ទៅរាល់ថ្ងៃក្នុងអរិយាបថយើងនេះវាអាចវារលត់ទៅបានលុះត្រាតែចិត្តយើងរលឹកឃើញនៅកម្មដ្ឋានណាមួយ ញ្ចឹងកម្មដ្ឋានក្នុងទីនេះគឺអានាបានសតិកម្មដ្ឋានដកដង្ហើមចេញវែងអញ្ចឹងទៅដឹងដកដង្ហើមចូលវែងអញ្ចឹងទៅដឹងដឹងទៅចូលវែងដឹងទៅចេញវែងនេះចម្រើនអញ្ចឹងចម្រើនដង្ហើមចូលនិងដង្ហើមចេញដល់ពេលយើងធ្វើដង្ហើមចេញហើយដង្ហើមចូលនឹងយូរយូរទៅសតិយើងក៏កាន់តែចាស់ខ្លាកាន់តែដឹងច្រើនភ្លេចតិចដបងដៃយើងភ្លេចច្រើនចាំតែទេក្នុង100ដង្ហើមចាំ10ដង្ហើមភ្លេច90តែឧស្សាហ៍សន្សំនៃការរលឹកយូរយូរចាំបាន90ភ្លេច10យូរយូរចាំបាន100គ្រប់ដង្ហើមចូលនិងគ្រប់ដង្ហើមចេញសតិរលឹកដឹងដឹងតែចេញដឹងតែចូលនឹងគ្រប់ពេលវេលាបានត្រង់នោះហើយដែលបញ្ជាក់នៅសេចក្តីស្ងប់គ្រាដំបូងនៅក្នុងសម័យដែលចិត្តយើងចោះសុបនៅក្នុងខ្យល់ដង្ហើមចេញវែងនិងខ្យល់ដង្ហើមចូលវែងនិងសេចក្តីស្ងប់ចាក់នៅអារម្មណ៍ផ្សេងផ្សេងទៅហើយឆាក់អារម្មណ៍ទាំង6ឬក៏បញ្ចអារម្មណ៍អារម្មណ៍ទាំង5ដល់យើងធ្វើដង្ហើមចេញវែងចូលវែងយូរយូរទៅដង្ហើមយើងក៏នឹងខ្លីចុះខ្លីចូលខ្លីចេញដល់ពេលដង្ហើមខ្លីចូលខ្លីចេញគឺយើងត្រូវរលឹកនៅដង្ហើមខ្លីចូលខ្លីចេញដល់ដង្ហើមចេញខ្លីក៏ដឹងច្បាស់ប្រកបថាអាត្មាដល់ដង្ហើមចេញខ្លីដល់ដង្ហើមចូលខ្លីក៏ដឹងច្បាស់ប្រកបថាអាត្មាដល់ដង្ហើមចូលខ្លីចម្រើនតបទៅស្ងប់អស់តទៅដង្ហើមនឹងវាខ្លីទៅតិចទៅស្ដើងទៅល្អិតទៅម៉ត់ទៅរហូតដល់ស្ងប់ឈឹងណែចិត្តយើងក៏បានភាពមួយទៅហើយប្រងើយកន្តើយប្រងើយកន្តើយអញ្ចឹងជាឧបេក្ខាចិត្តណាភាពប្រងើយកន្តើយគឺជាឈ្មោះឧបេក្ខាចិត្តដែលជាចិត្តរួចចាកអំពីសេចក្តីសុខនិងសេចក្តីទុក្ខអំពីសោមនស្សហើយនិងទោមនស្សព្រោះក្តីខាងដើមយើងតែងតែមានអារម្មណ៍4ហ្នឹងឯងក៏អារម្មណ៍ណាជាទីរីករាយទៅក៏កើតនៅសេចក្តីសោយសប្បាយហូរទឹកភ្នែកទៅបានសេចក្តីស្រួលក្នុងខ្លួនទៅវាកើតសេចក្តីសុខៈមកនៅពេលណាអារម្មណ៍វាប៉ះមកវាមិនសូវគាប់ចិត្តក៏កើតនៅទូមនោខ្លាំងស្នាប់អបាក់កូចចិត្តទៅហើយជាបច្ច័យនាំមកនៅសេចក្តីទុក្ខវិទ្យាទៅឲ្យខាងក្នុងនឹងទៀតទៅនឹងវាបានជាហូរជាហែយ៉ាងមកនឹងជាធម្មតានឹងគឺមកអញ្ចឹងតែលើកយើងឆ្លោយើងចម្រាញ់ធ្វើឲ្យចិត្តនេះអស់សុខអស់ទុក្ខអស់សោមនោះអង្គមនោះគឺទៅជាចិត្តប្រងើយកន្តើយមានអារម្មណ៍មួយទៅមួយនេះស្ងួរបានសេចក្តីស្ងប់បានសេចក្តីស្ងប់អវិជ្ជានិងទោមនស្សអញ្ចឹងការងារដែលយើងបានធ្វើនឹងគឺជាការងារសម្រាប់ម្នាក់ឯងគឺប្រកាសណានឹងអស់លោកសាធុជនទាំងអស់ដែលបានប្រណិប័តកើតនឹងគឺគប្បីដឹងដោយខ្លួនឯងស្ងប់សម្រាប់បុគ្គលម្នាក់ឯងមិនបានស្ងប់ទូទៅទេគឺសម្រាប់បុគ្គលម្នាក់ឯងព្រោះអ្វីអ្វីនៅក្នុងលោកនេះព្រះពុទ្ធសាសនាជាម្ចាស់លោកសម្ដែងសត្វតែបញ្ជាក់អំពីខ្លួនទីពឹងខ្លួនមកអស់អញ្ចឹងមកជំនាញពុទ្ធិកាខ្លះលោកបានគូថាអត្តាហេតណោនិថោកោហេនិថោបរោសយាខ្លួនឯងវាជាទីពឹងខ្លួនឯងមិនមែនខ្លួនឯងទៅពឹងទីកើតទេដោយជាការទូមានចិត្តបានឧបេក្ខានេះបើសិនជាខ្លួនឯងមិនបានទីពឹងមិនបានចម្រើនទីនឹងក៏មិនបានធម៌នឹងដែរមិនបានធម៌នឹងទេគឺមិនបានឃើញធម៌នឹងទេមិនបានជួបនៅសេចក្តីស្ងប់មានសភាពបែបនេះទេនឹងជាឧបាយនៃការទូមានចិត្តដែលលោកហៅថាកម្មដ្ឋានអមតណានឹងកម្មដ្ឋានកម្មដ្ឋានជាឧបាយសម្រាប់ទូមានចិត្តឲ្យស្ងប់ត្រង់ការបប្រតិបត្តិចុះចិត្តនឹងហើយដែលឈ្មោះថាបុគ្គលមានបធរជាទីពឹងនោះធម្មំសរណង្កិច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រធរជាទីពឹងនេះដែលយើងនាំគ្នាពោលថាទៅរាល់ថ្ងៃធម្មំសរណង្កិច្ឆាមិនេះគឺមានអត្ថន័យជ្រាលជ្រៅណាស់អស់លោក មិនមែនត្រឹមតែបបោមាត់រឹមរឹមខាងក្រៅទេវាតែចេះឆាក់នៅក្នុងទីនេះវាថាដល់កម្មៈនឹងគឺដល់វាថាដល់គឺចិត្តដល់ចិត្តពលត្រូវនៅប្រធរចិត្តពលត្រូវនៅពធមិនមែនចិត្តពលត្រូវកពីទេចិត្តពលត្រូវនៅពធចិត្តពលត្រូវកពីនឹងហើយដែលព្រះជាម្ចាស់លោកថាឲ្យបោទលៈវិខុថាណែបច្ឆៈបោទលៈណែវិខុកពីទៅទេណែវិខុស្លឹករឹតទៅទេណែឯងចូលមកណែឯងអង្គុយទៅណែឯងថយទៅណារិនរិនរិនពលត្រូវដោយកពីមិនពលត្រូវដោយប្រសធមមិនបានជាលោកពូថាអញ្ចឹងគឺព្រះអង្គលោកមើលទៅឃើញបោទលៈភិក្ខុនឹងជាអ្នកចាំកពីអាចសូត្របានមកទៅទេបត្រៃបដកតែមិនដែលឃើញបានសេចក្តីស្ងប់ចិត្តហើយពិចារណានៅត្រៃលក្ខធម៌ណាមួយតទៅសោះមិនដែលទេអញ្ចឹងបានជាពេលលោកពូថាបច្ឆៈបច្ឆៈបច្ឆៈនឹងវាទៅទីនឹងហ្មងបានន័យថាសាមញ្ញផលសាមញ្ញមគ្គនៃព្រហ្មចរិយធម៌នៃព្រះដ៏មានភាពដែលបានសម្ដែងទុកក្នុងកពីវត្រៃវដកហ្នឹងគឺបោទលភិក្ខុហ្នឹងមិនបានទទួលរសជាតិអមអញ្ចឹងបានលោកហៅបច្ឆៈបោទលៈមិនពលត្រូវដោយកពីធម្មយ៉ាងសរណងឆាមិគឺត្រូវពលត្រូវដោយចិត្តពលត្រូវដោយកធម៌ហើយចុះពធក្នុងទីហ្នឹងស្អីគេទៅណោះពធព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាមានបទដើមកណ្ដាលនិងបទចុងលោកពោធិសិលជាបទខាងដើមសមាធិជាបទកណ្ដាលបញ្ញាជាបទចុងនេះពធនៃព្រះដ៏មានភាពនៅក្នុងភាពណាដែលចេតនាវាចានៅអំពើបាបតាមភាពទាំង3នោះឯងជាទូលក្ខណៈនៃសិលនៅពេលណាដែលចិត្តស្ងប់ចាកនៅឧត្តចៈពេលនោះឯងឈ្មោះហៅថាជាលក្ខណៈជាទូសមាធិនៅពេលណាដែលប្រាជ្ញាបានឃើញច្បាស់នៅអនិច្ចំទុក្ខំនិងអនត្តាលះបង់នៅសេចក្តីហួងហែងនៅក្នុងខណ្ឌបញ្ញកៈដែលអំណាចនៃការឃើញនិងការចាក់ភ្លុះនឹងឯងនឹងជាទូវិបស្សនាដែលជាទូបញ្ញាព្រោះបត់ចឹងបត់ដើមកណ្ដាលបត់ចឹងអញ្ចឹងយើងចេះធ្វើយ៉ាងម៉េចបង្កើតធម៌នៅក្នុងចិត្តយើងឲ្យមានសិលមានសមាធិមានបញ្ញាឡើងឲ្យដូចជាព្រះពុទ្ធដីកាសម្ដែងទុកក្នុងគម្ពីរនេះឯងទើបឈ្មោះថាធម្មំសរណង្គច្ឆាមិអញ្ចឹងបានជាមានរឿងរ៉ាវខ្លះទៀតនៅក្នុងសម័យព្រឹកដូចជាវគ្គបលិព្រាមណាវគ្គបលិព្រាមហ្នឹងការដែលបានឃើញព្រះក្នុងភាពនៃខ្លួនជាប្រហោះមិនបានឆ្អែតមិនបានគ្រប់សពក្នុងចិត្តហើយក៏បួសក្នុងសាសនានៃព្រះអង្គបួសហើយគឺមិនបានសិក្សាធម៌អាវិន័យមិនបានបប្រតិបត្តិធម៌អីទាំងអស់គិតតែអំពីអង្គុយសម្លឹងព្រះដោយសេចក្តីចូលចិត្តព្រះអង្គគុំព្រះអង្គសឹងព្រះអង្គវុនដល់ព្រះអង្គធរបំពេញអរិយាបថទាំង4បីដើរធរអង្គុយយ៉ាងណាវគ្គលីក៏ឃើញយ៉ាងនោះឃើញតែរហូតហើយព្រះលោកមិនមាត់មិនកអីជាមួយនឹងវគ្គលិវិខោទេព្រោះព្រះអង្គលោកប្រមាទឃើញតែចិត្តវគ្គលិវិខោនឹងវាជ្រាយវាទិនណាដែលបួសនឹងបួសដោយសារហេតុចង់ឃើញតថាគតស្រឡាញ់តថាគតទេដោយរូបមិនមែនជាខ្លាដោយពធទេគឺជាខ្លានឹងរូបតថាគតទេដែលបានតាមមើលព្រោះវគ្គលិតាមមើលពុទ្ធមិនចេះឆ្អែតចង់តែឃើញមើលមិនចេះឆ្អែតតតែសោះបើជាកើត4បួសគ្រាន់អង្គុយមើលលឹងមកឲ្យនៅចិត្តក្បែរព្រះនឹងប៉ុណ្ណឹងហើយព្រះមានទាននេះព្រះអង្គលោកមានពុទ្ធិកាថាណែវគ្គលីប្រយោជន៍អីនៃនេះដែលមើលឃើញតថាគតរាល់ថ្ងៃប្រយោជន៍អីនៃកាយស្អីដែលមានភាពមិនល្អជាកាយបែកគ្នាឯងមកអង្គុយមកបួសមួយតថាគតនឹងមានប្រយោជន៍អីបុគ្គលណាមួយដែលចង់ឃើញតថាគតលុះត្រាតែឃើញធម៌របស់តថាគតបុគ្គលណាឃើញធម៌តថាគតទើបឈ្មោះថាជាអ្នកឃើញនៅតថាគតនេះតែមិន ពុទ្ធកាលប៉ុណ្ណឹងហើយដេញវគ្គលិចេញអំពីពធៈនៃព្រះអង្គវគ្គលិទៅចិត្តនឹកឃើញនឹងអាត្មាអញខំប្រឹងស្រឡាញ់ព្រះម្លេះម្លេះទៅហើយអង្គុយក្បែរសឹងក្បែរនៅក្បែរប៉ុណ្ណឹងហើយនៅបញ្ចូលចិត្តថាមិនចិត្តទៀតព្រះអង្គថានៅតែឆ្ងាយអំពីតថាគតនៅតែបញ្ចូលចិត្តគប់គុណប៉ុណ្ណឹងហើយណាហើយចុះប្រយោជន៍អីនៃការរស់គិតទៅសម្រាប់ខ្លួនមកឡើងក្នុងកិច្ចកោគិតជួយពលឺមេឃមកហើយតែព្រះអង្គលោកស្គាល់អព្យាស្រ័យលោកបានសម្ដែងបរិហាឃើញរូបព្រះអង្គឈ្មោះនៅក្នុងពធៈនៃវគ្គលិភិក្ខុហើយគួរថានាវគ្គលិភិក្ខុនេះតថាគត100នាក់ហើយឬតែប៉ុណ្ណឹងទៅវាអស់ចិត្តចង់ងាប់បាត់ហើយក៏កើតនៅតាមមកជាកើតនៅបេតិកើតនៅបសុទ្ធិកើតនៅសុខៈកើតនៅសមាធិទាំងអស់សេចក្តីរីករាយទៅសេចក្តីឆ្អែតចិត្តសេចក្តីស្រាលកាយស្រាលចិត្តមកទាំងអស់សេចក្តីសុខសេចក្តីស្ងប់ចិត្តមានសមាធិរហូតដល់ពិចារណាឃើញច្បាស់នៅសង្ខារធម៌ដែលមានភាពកើតឡើងហើយបែកគ្រាយទៅវគ្គលិភិក្ខុក៏បានសម្រេចអរហន្តដោយអំណាចនៃការពាល់ត្រូវនៅព្រះធម៌ពាល់ត្រូវនៅព្រះធម៌ធម្មយ៉ាងស្រឡឹងឆាំកាលពីដើមមិនទាន់បានសម្រេចដោយពាល់ត្រូវនៃការឃើញទេពាល់ត្រូវនៅរូបារម្មណ៍មិនបានពាល់ត្រូវនៅពធទេចតវៈបលិនឹងឯងកើតនៅបាមកជាសេចក្តីត្រីអត់ទុនទេសេចក្តីឆ្អែតចិត្តសុខដល់ប្រភេទសេចក្តីស្ងប់សុខខសេចក្តីស្រួលកាយស្រួលចិត្តសមាធិចិត្តនឹងស្គាល់ហើយក៏ពិចារណាឃើញនៅអនិច្ចំទុក្ខំនិងអនត្តាក៏ដល់នៅការលះបង់ពេលនោះឈ្មោះថាបានពាល់ត្រូវនៅពធប៉ុណ្ណឹងបានហៅថាធម្មំសរណង្គឆាមិខ្ញុំបកណាដល់នៅពធជាទីពឹងឃើញទេឃើញយ៉ាងនឹងទេបើអញ្ចឹងបើសិនជាយើងមានសភៅយកមកដាក់ក្បែរខ្លួនមិនបានលើមិនបានតនិបត្តិនឹងពិតជាពាល់ត្រូវនៅកណ្ដាស់ពិតហើយពាល់ត្រូវស្គៀបស្គៀបទៅហឹងហឹងទិនទិនពាល់ត្រូវនៅកណ្ដាស់ដោយកាយអញ្ចឹងអ្នកដែលហ៊ានថាធម្មំសរណង្គឆាមិខ្ញុំមកកាលណាសូមដល់នៅប្រធរជាទីពឹងអ្នកនោះត្រូវយល់ថាអ្នកនោះបានត្រូវតែប្រតិបត្តិធម៌ឲ្យកើតធម៌ហើយទៅដល់ពធដល់ពុទ្ធហើយទៅដល់ពធដល់ពុទ្ធហើយធម្មំបរទេមង្គបរទេមង្គបរទេធម្មំបរទេតែពរទៅពធពរទៅតថាគតហើយតែឃើញតថាគតតតែឯងឃើញធម៌អញ្ចឹងព្រះអង្គបកណាបានចម្រើននៅពធទេបង្ហាញចេញវែងចូលវែងរហូតដល់បានឧបេក្ខាកាយស្ងប់ចិត្តស្ងប់ឃើញទេកាយស្ងប់ចិត្តស្ងប់នឹងឈ្មោះតែបានឃើញពធហើយនឹងឈ្មោះតែបានទូលថាពុទ្ធាំសមង្គឆាមិធម្មំសមង្គឆាមិខ្ញុំបកណាដល់នៅពុទ្ធជាទីពឹងដល់នៅពធជាទីពឹងប៉ុណ្ណឹងបានហៅសាវកនៃព្រះគោដមមិនបានចំគូសាវកហើយហើយបើមិនញ៉ាំងខឲ្យកើតឡើងទេមិនទាន់បានដល់នៅក្រៅសមាគមទេណាទៀតណានឹងសូមយល់យ៉ាងដូចជាព្រះអង្គនេះបានបួសនៅក្នុងសំណាក់នៃព្រះភិក្ខុទាថេរៈដែលជាឧបជាលោកឲ្យអីខ្លះលោកឲ្យក្រៅសមាគមនឹងខ្សិលបានឡើងទៅជាសាមណេរហើយឲ្យនឹងបើសិនជាចិត្តព្រះអង្គអត់មានសពៈក្នុងពុទ្ធាំធម្មយ៉ាងសង្ឃាំនិងសិក្ខាបទដល់ទេក៏មិនអាចឡើងទៅជាសាមណៈបានដែរហើយដល់ពេលហើយលោកឲ្យអីទៀតលោកឲ្យទៅចបញ្ញកកម្មដ្ឋានយើងសក់រោងកញ្ចក់ថ្មិញស្បែកគេសាលូមមានអាខាតនតាចតចោមៀងទាំងរហូតចឹងណាឲ្យយើងពិចារណាថារាងកាយយើងនេះមិនស្អាតទេលោកអើយ ចាប់ឲ្យចង់សតដល់បាតជើងនឹងវាអត់មានអីខ្លឹមសារក្រៅអំពីសាកសពប្រកបផ្សំដោយអការទាំង32មានសក់មានរួមមានកញ្ចក់មានធ្មេញមានស្បែកមានសាច់សៃឆ្អឹងខួននិងឆ្អឹងតម្រង់ប៉សាវៈបេះដូងថ្លើមវាកាពះសួតពវៀនតូចពវៀនធំអាហារថ្មីអាហារចាស់ប្រមាត់ស្លេះខ្ទុះឈាមញើសខ្លាញ់ខាប់ទឹកភ្នែកខ្លាញ់យឺតទឹកមាត់ទឹកសមុទ្រទឹករំអិលទឹកម៉ោតហួសក្នុងក្បាលនេះឲ្យយើងពិចារណាតែឃើញចឹងកុំឲ្យឃើញស្រីកុំឲ្យឃើញប្រុសកុំឲ្យឃើញនមានអក្រស្ដេចមន្ត្រីខ្សែថៃកហបតីកហបបចិត្តដីឲ្យឃើញត្រឹមតែសាកសពគឺអការៈទាំង32តែប៉ុណ្្នឹងឯងនេះលោកលោកលោកសម្ដែងថាអញ្ចឹងលោកប្រាប់យើងថាអញ្ចឹងណាប៉ុន្តែអង្គខ្លះក៏មានប្រាជ្ញាទៅបានទៅវាយកទៅចម្រើនទៅអង្គខ្លះគ្រាន់តែបានតែថាពូលប៉ុណ្្នឹងឯងបួសដោយរូបបួសដោយភេទដោយត្រឹមសមណៈមានត្រឹមតែភេទណាទៀតណាសមណៈមានត្រឹមតែភេទមានត្រឹមតែពណ៌សម្បុរឯចិត្តរបស់ខ្លួនគឺមិនមានវិវេកកាយវិវេកចិត្តវិវេកនិងឧបធិវិវេកអត់មានស្ងាត់កាយស្ងាត់ចិត្តស្ងាត់កលេសអត់មានគឺមានតែសេចក្តីរីករាយត្រេកអរក្នុងរូបអារម្មណ៍សត្វអារម្មណ៍កនអារម្មណ៍រសអារម្មណ៍ផតអារម្មណ៍ដែលជាអារម្មណ៍របស់អ្នកស្រុកអញ្ចឹងទៀតធម្មយ៉ាងមួយម៉ាត់នេះត្រាស់ធម៌ត្រាស់ធម្មណាត្រាស់ធម្មគឺជាធម៌របស់សត្វបរោះមកសង្ស័យនេះត្រាស់ធម្មនេះជាធម៌របស់សត្វបរោះដ៏ប្រសើរអញ្ចឹងជាធម៌របស់ព្រះជាម្ចាស់ដែលទ្រង់បានសម្ដែងហើយជាសត្វបរោះលេខ1សិលសមាធិបញ្ញាដូច្នេះអង្គណាមានសិលអង្គនោះមានពធក្នុងខ្លួនអង្គណាមានសមាធិអង្គនឹងមានពធក្នុងខ្លួនអង្គណាមានបញ្ញាអង្គនឹងមានពធក្នុងខ្លួនណាលោកយាយលោកតាក៏ដូចគ្នាកាលណាបើលោកយាយមានសិលមានសមាធិមានបញ្ញាឈ្មោះថាអ្នកមានពធនិងមានសាសនាក្នុងខ្លួនណាអញ្ចឹងមានសាសនាជាទីពឹងសាសនាជាទីរលឹកហើយអញ្ចឹងបានថាពាក្យពុទ្ធាំសរណង្កិច្ឆាមិធម្មំសរណង្កិច្ឆាមិសង្ឃំសរណង្កិច្ឆាមិនេះពាក្យបីម៉ាត់ហើយត្រៃសនគមពុទ្ធជាទីពឹងពធជាទីពឹងប្រសង្ឃជាទីពឹងខ្ញុំបកណាសូមដល់នៅពុទ្ធជាទីពឹងដល់នៅពធជាទីពឹងដល់នៅប្រសង្ឃជាទីពឹងដូច្នេះតែបានឃើញនៅសិលសមាធិបញ្ញាបានឃើញនៅពធហើយឈ្មោះតែបានឃើញប្រសង្ឃណាទៀតណាបានឃើញពុទ្ធពធហើយបានឃើញប្រសង្ឃហើយព្រះអង្គក៏ជាប្រសង្ឃដែរប៉ុន្តែមានប្រសង្ឃខាងដើមជាទីពឹងដូចទៀតមានព្រះអរិយសង្ឃណាទៀតណាជាទីពឹងជាទីរលឹកហើយព្រះអរិយសង្ឃលោកសិតតែបរិបូរណ៍ទៅដោយសិលសមាធិបញ្ញាបើអញ្ចឹងបើសិនជាធម៌3សិលសមាធិបញ្ញាជាធម៌សម្រាប់ធ្វើឲ្យបុគ្គលក្លាយទៅជាសង្ឃឲ្យទៅជាសង្ឃហើយឲ្យទៅជាសមណៈហើយឲ្យទៅជាសាវកនៃប្រប្រាស់ដ៏មានមតិហើយឈ្មោះថាកាលណាយើងមានសិលសមាធិបញ្ញាឈ្មោះថាយើងមានប្រសង្ឃក្នុងខ្លួនណាអញ្ចឹងធម៌3យ៉ាងសិល1សមាធិ1បញ្ញា1ទាំង3យ៉ាងនេះឈ្មោះថាជាតួត្រៃសនគមនេះជាតួត្រៃសនគមហ្មងជាតួពុទ្ធជាទីពឹងជាតួពធជាទីពឹងជាតួប្រសង្ឃជាទីពឹងនេះចាំហ្មងវាណាចាំហ្មងពេញឲ្យចាំក្នុងចិត្តហ្មងកាលណាបើមានព្រះពុទ្ធជាទីពឹងពធជាទីពឹងប្រសង្ឃជាទីពឹងលុះត្រាបុគ្គលនឹងមានសិលមានសមាធិមានបញ្ញាក្នុងចិត្តបើមានសិលមានសមាធិមានបញ្ញាក្នុងចិត្តឈ្មោះថាបុគ្គលនឹងមានព្រះពុទ្ធជាទីពឹងពធជាទីពឹងប្រសង្ឃជាទីពឹងមែនមែនពិតពិតនឹងប្រកបនឹងដល់មែនបងហើយនឹងតែឆាមីហើយដល់ដល់ហើយតែអត់មានសិលមានសមាធិមានបញ្ញាទេឈ្មោះតែគ្មានពុទ្ធទេវាទៅជាខំប្រឹងថាពុទ្ធាំសារណង្កិច្ឆាមិអស់1000ចំ ថារហូតតាំងពីប្របេមាត់នៅត្រឹមជើងធ្មេញរហូតដល់ប្របេមាត់ខោចដល់ជើងច្បុក គឺវានៅតែអត់មានពុទ្ធពធប្រសង តែក៏អត់ សមាធិក៏អត់ បញ្ញាក៏អត់ ឈ្មោះតណឯងមានពុទ្ធជាទីពឹងយ៉ាងម៉េច មានពធជាទីពឹងយ៉ាងម៉េច មានប្រសងជាទីពឹងយ៉ាងម៉េច? បើពុទ្ធគឺពធ ពធគឺពុទ្ធ នោះទេណា។ ពធគឺសិល សមាធិ បញ្ញា ត្រាស់ធម៌។ ពធដែលព្រះអង្គសម្ដែងទុកគឺគូ3 សិល1 សមាធិ1 បញ្ញា1។ អញ្ចឹងឈ្មោះថាមានសាសនា អញ្ចឹងឈ្មោះថាបួសបានបុណ្យ ប្រសំវិខោសាមណេរបួសបានបុណ្យ លោកតាលោកយាយដែលកម្មសត្រូវទ្រង់សិលនឹងក៏បានបុណ្យហើយ។ ដល់តែបានបុណ្យទៅ យើងយើងសិល សមាធិ បញ្ញាក្នុងខ្លួនទៅ អ្វីអ្វីដែលហូប អ្វីអ្វីដែលប្រើព្រះលៀបព្រះ អ្វីអ្វីដែលផឹកនឹង គឺសិតតែគ្មានទោស អត់មានទោសទេ។ ហើយម្ចាស់ទាននឹងដែលធ្វើបុណ្យនឹងបានបុណ្យច្រើន បានអានិសង្សច្រើន ដោយប្រតិអកៈជាអ្នកមានធម៌នៅក្នុងខ្លួនណា។ អញ្ចឹងសិល សមាធិ បញ្ញាជាបញ្ជាក់នៃសេចក្តីស្ងប់ ធម៌ស្ងប់ហើយ នឹងគេហៅសន្តិកធម៌ ធម៌ប្រកបដោយសេចក្តីស្ងប់ ហើយទៅស្ងប់ជាតួសាសនា ស្ងប់កាយ ស្ងប់វិចារ ស្ងប់ចិត្ត។ ស្ងប់មាន13ដែលសំខាន់ ស្ងប់កាយ ស្ងប់វិចារ ស្ងប់ចិត្ត។ តែស្ងប់កាយ ស្ងប់វិចារ ស្ងប់ចិត្តហើយ ឈ្មោះថាសាសនានឹងចប់កិច្ច កិច្ចត្រង់សេចក្តីស្ងប់កាយ វិចារ និងចិត្តហ្នឹងឯង។ ហើយតែបានសេចក្តីស្ងប់ម្នាក់ឯងហើយ បើ100នាក់ម្នាក់ឯងវា100ដង វា100នាក់ហើយ។ អញ្ចឹងបើស្ងប់ហ្នឹងវា1000ដង វា1000នាក់ វា1000មនុស្សហើយ។ ហើយចុះបើប្រទេសវាមាន7លាននាក់ បើស្ងប់កាយវិចារចិត្តទាំងអស់គ្នាទៅ វាបានស្ងប់7លាននាក់ហ្នឹងហើយ។ ហើយឈ្មោះទៅសន្តិភាពហ្នឹងវាមិនមានឈ្មោះមកអំពីសេចក្តីស្ងប់ណា។ អញ្ចឹងពេលតែសន្តិភាពហ្នឹងបានឯងដោយហេតុតែមនុស្សសាងខ្លួនឯង ឈ្មោះថាមនុស្សកសាងខ្លួនឯង មិនមែនស្ងប់ដោយជនណាទេ មិនមែនសន្តិភាពដោយជនណាទេ។ គ្មានអាណាឲ្យសន្តិភាពជាងខ្លួនឯង ឲ្យសន្តិភាពសម្រាប់ខ្លួនឯងទេ។ បើខ្លួនឯងក្នុងម្នាក់ម្នាក់កាន់ធម៌ស្ងប់ទៅ វាសន្តិភាពឯងទេ វាបានសេចក្តីស្ងប់មកហើយ។